្ងៃផ្សេងផ្សេងគ្នានៅខែផ្សេងផ្សេងគ្នាអ្វីដែលដូចគ្នាគឺចរិតដែលជាមួយគ្នាត្រូវមិនដែលចេញប្រកាន់គុំគួននោមមងសៅក្បែរគ្នាមុខមិនដែលចេញក្រញើសាច់រហូតទួងភាសាមិនសូវពីរੂតែចិត្តស្មងអស់ពីពួងហើយទូចាប់អញខូចវាមិនអីទេមកក្រោយរកសុំស្អាញ់អីញ៉ាំដល់ទីណាវ៉ាយវ៉ាត់ថាបើគេទីនោះមួយម៉ាត់ចេញទៅមិនទាន់ទាំងជ្រុះតមកវិញទុំមិនចង់ឈោះមិនដែលហៅឈ្មោះគ្នាពិតបាញ់មិនដែលអង្គ្របពីខ្លាំងភ្លេងខ្លួនដល់ថ្នាក់ធ្លាប់ហៅមកទេឯងចែករំលែកទាំងសុខទាំងទុក្ខជួយទំនុកពេលដែលខ្វះខាតពីភំលោកពិនជាស្រស់ស្អាតពេលស្គាល់ពួងឯងអរគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សប្រុសឬក៏ស្រីមិត្តភាពយើងមួយនេះនឹងរក្សាដល់ថ្ងៃស្អីទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិត្តស្លាប់រួច